ខ្លួនជាទីស្រឡាញ់នៃខ្លួនឯងកូនជាទីស្រឡាញ់ព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាបើបុគ្គលបានដឹងថាខ្លួនឯងជាទីស្រឡាញ់របស់ខ្លួនគឺបីរក្សាខ្លួនឲ្យជាការរក្សាដ៏ល្អពាក្យថាខ្លួនក្នុងទីនេះបានដល់ដំណើរជីវិតយើងដំណើរជីវិតគឺជាក្រសែរបស់ចិត្តដូច្នេះដែលថារក្សាខ្លួនបានដល់ការរក្សាចិត្តនឹងឯង ពាក្យថារក្សាខ្លួនបានសេចក្តីថារក្សាចិត្តទូមានចិត្តគ្រប់គ្រងដំណើរជីវិតអប់រំប្រមចារ្យធម៌ឲ្យមានភាពភ្លឺស្វាងរុងរឿងនិងឲ្យបានជួបប្រសមចំពោះសេចក្តីសុខផ្សេងៗឪពុកម្តាយបានបញ្ជាក់ប្រាប់កូនហើយថាកូនត្រូវប្រយ័ត្នចំពោះគំនិតគិតចង់បានសុបាយព្រោះបើមិនបានប្រយ័ត្នចំពោះគំនិតនេះទេ វានឹងនាំឲ្យកូនរកការសុបាយក្នុងផ្លូវបិសាចហើយកូនត្រូវប្រយ័ត្នចំពោះចិត្តស្រឡាញ់របស់កូនរៀងរាល់ថ្ងៃទៀតផងទោះជាស្រឡាញ់អ្វីក៏ដោយព្រោះចិត្តស្រឡាញ់នាំឲ្យមានការហួងហែងការហួងហែងជាមាត់ជ្រុះដល់រអិលគឺថាវាងាយនឹងធ្វើឲ្យកូនធ្លាក់ចុះទៅក្នុងចំនួនឆ្លោះទាស់តែងពោលនៅពាក្យអាក្រក់ ពាក្យកុហកពាក្យញុះញង់និងប្រព្រឹត្តការបៀតបៀនដោយអំពើខុសខើផ្សេងៗណាបើកូនដឹងថាខ្លួនជាទីស្រឡាញ់របស់ខ្លួនកូនពិតប្រាកដហើយកូនត្រូវតែប្រយ័ត្នប្រយែងឲ្យណាស់ចំពោះកិលេសដែលមានក្នុងចិត្តកូនខ្លួនឯងកូនត្រូវពិចារណានៅព្រះពុទ្ធភាសិតមួយបាទនេះចិត្តតាំងកុតតាំងសុខាវហង្គព្យាយាមដេញខ្មាំងពីចិត្តសន្តាន គ្រប់គ្រងស្ងួនចិត្តដោយកម្មកល្យាណនាំសុខមកបានខ្សែងខ្សាន្តពេកក្រៃ